សូមជូនកម្មវិធីសហគ្រិនស្រុកខ្ញុំបង្កើតឡើងក្នុងគោលបំណងជំរុញលើកទឹកចិត្តនិងផ្តល់កម្លាំងដល់យុវជនក្នុងការចាប់ផ្តើមអាជីវកម្មផលិតដោយវិសុសារិកាកំសាន្តនិង VOD ចា៎អ្នកខ្ញុំក៏ស្មានសូមអនុញ្ញាតនឹងជម្រាបសួរប្រិយមិត្តដែលកំពុងតែបើកស្ដាប់ការផ្សាយរបស់វិទ្យុសារិកាកំសាន្ត FM 106.70 និងផ្សាយបន្តនៅស្ថានីយ៍វិទ្យុ 91.25 ស៊ីមរៀបនិងបាត់ដបងជាទីគោរពរាប់អានបាទខ្ញុំបានតារាក៏សូមជម្រាបសួរទៅកាន់ប្រិយមិត្តដែលកំពុងទស្សនាតាមរយៈបណ្ដាញសង្គម Facebook បាទ Impact Hub ភ្នំពេញបាទជាទីគោរពរាប់អានផងដែរបាទចានេះគឺជាកម្មវិធីថ្មីមួយដែលយើងទើបតែបង្កើតឡើងក្នុងគោលបំណងជំរុញលើកទឹកចិត្តនិងផ្តល់កម្លាំងដល់យុវជនក្នុងការចាប់ផ្តើមអាជីវកម្មដែលផ្ដោតសំខាន់ទៅលើអាជីវកម្មមួយប្រភេទដែលយើងហៅថាសហគ្រិនសង្គមបាទប្រិយមិត្តប្រហែលជាបានជ្រាបហើយបាទភាគច្រើនយើងមើលនៅតាមបណ្ដាញសង្គម Facebook ដែលគេបានបង្ហោះមកព័ត៌មានផ្សេងៗតើតូននឹងសហគ្រិនវ័យក្មេងមានច្រើនណាស់ឥឡូវបាទនិយាយចំទៅគឺការរកស៊ីហ្នឹងបាទប្រិយមិត្តចង់ដឹងថាតើការរកស៊ីហ្នឹងវាមានការលំបាកអីខ្លះហើយចង់ខ្លាយជាសហគ្រិនជោគជ័យមួយរូបត្រូវមានការតាំងចិត្តការដើរពីជំហានដំបូងហ្នឹងយ៉ាងម៉េចខ្លះបាទព្រមិតយើងនឹងជជែកលម្អិតនៅក្នុងកម្មវិធីសហគ្រិនស្រុកយើងនៅពេលបន្តិចទៀតនេះបាទអូខេច្បងតារាមកធ្លាប់ចង់រស់ស៊ីអត់ការរស់ស៊ីដូចជាមិនសូវជំនាញយ៉ាងម៉េចអញ្ចឹងបាទខាងកុសមាវិញធ្លាប់ចង់រស់ស៊ីដែរតាំងតូចដល់ឥឡូវប៉ុន្តែអត់មានទុនទេឥឡូវបាទព្រមិតនឹងឯងបាទរស់ស៊ីបង្កើតជាសហគ្រិះឬក៏ចង់ខ្លាចជាសហគ្រិនមួយរូបដែលជោគជ័យត្រូវមានដើមទុនស្អីខ្លះយើងនិយាយពីដើមទុនហ្មងបាទហើយយើងនឹងត្រូវរៀបចំពីស្អីទៅមុនបាទអរគុណប្រិមិត្តហើយយើងក៏បើកឱកាសឲ្យប្រិមិត្តចូលរួមដែរបើសិនជាប្រិមិត្តចាប់អារម្មណ៍នៅក្នុងប្រធានបទយើងនៅថ្ងៃនេះបាទលេខទូរស័ព្ទ070 79 20 20 011 33 77 17 13បាទចានៅក្នុងកម្មវិធីរបស់យើងក៏មានវាគ្មិនកិត្តិយសចូលរួមជ័យរំលែកផងដែរគឺលោកខៅកុងងីដែលលោកគឺជាសហគ្រិនសង្គមវ័យក្មេងនិងជាស្ថាបនិកនៃ My Dream Home ឬក៏ផ្ទះតាមសេចក្តីប្រាថ្នាសូមជម្រាបសួរបងកុងងីបាទសូមជម្រាបសួរបាទជាបឋមខ្ញុំបាទសូមគ្រប់ដល់វិទ្យុសារការកំសាន្តហើយនឹង Impact Hub ជាពិសេសគឺ Inspire Cambodia ដែលផ្ដល់ឱកាសដើម្បីឲ្យខ្ញុំបាទអាចមានឱកាសចែករំលែកនៅចំណេះដឹងនិងបទពិសោធន៍ហើយក៏សូមគោរពដល់លោកតាលោកជាអ៊ំពូមិញជាពិសេសប្រិយមិត្តដែលបានស្ដាប់នៅកម្មវិធីនេះជាទីគោរពរាប់អានខ្ញុំបាទឈ្មោះហៅកុងងីគឺជានាយកនិងជាស្ថាបនិកសហគ្រាសសង្គមឈ្មោះថាផ្ទះតាមក្តីប្រាថ្នាឬភាសាអង់គ្លេសថា My Dream Home បាទបាទអរគុណលោកវាគ្មិនបាទដែលចំណាយពេលវេលាដ៏មានតម្លៃនេះចូលរួមនៅក្នុងកម្មវិធីសហគ្រិនសុខខ្ញុំដើម្បីចែករំលែកបទពិសោធន៍នៃការធ្វើជំនួញនេះជូនទៅដល់ប្រិយមិត្តយើងអ្នកស្ដាប់បាទជាធម្មតាបាទនៅពេលដែលនិយាយទៅហេតុអីបានជាចាប់អារម្មណ៍ក្នុងការធ្វើជំនួញបាទបាទខ្ញុំបាទចាប់អារម្មណ៍នៅក្នុងការធ្វើជំនួញនេះគឺជារឿងមួយចៃដន្យបន្តិចជារឿងមួយរៀងចៃដន្យបន្តិចបាទពីព្រោះការពិតទៅខ្ញុំបាត់វិសោធ្លាប់ធ្វើការនៅអង្គការជាតិអន្តរជាតិនឹងប្រហែលជាខ្ទង់7ឆ្នាំមុននឹងសម្រេចចិត្តថាមកធ្វើការនៅខាងផ្នែកអាជីវកម្មសង្គមហ្នឹងប៉ុន្តែរឿងហ្នឹងគឺដោយសារតែវាមានតំណែងតំណងខ្លះដែរដូចជាដោយសារតែខ្ញុំហ្នឹងតាក់ទងនឹងអាជីវកម្មរបស់ខ្ញុំបង្កើតហ្នឹងគឺជាលក្ខណៈអាជីវកម្មពិសេសមួយគឺជាអាជីវកម្មសង្គមបាទបាទជាអាជីវកម្មសង្គមនៅកន្លែងនេះខ្ញុំបាទសូមចង់បញ្ជាក់បន្តិចតាក់ទងទៅនឹងនិយមន័យអាជីវកម្មសង្គមហ្នឹងដើម្បីឲ្យប្រិមិត្តបានជ្រាបច្បាស់ព្រោះថាពាក្យថាអាជីវកម្មបានន័យថាការរកស៊ីហ្នឹងបាទហ្នឹងវាត្រឹមត្រូវហើយការរកស៊ីប៉ុន្តែមានពាក្យមួយថែមពាក្យថាសង្គមអញ្ចឹងដែលនាំឲ្យវាខុសប្លែកអញ្ចឹងវាខុសប្លែកតាំងពីការចាប់ដើមហ្នឹងទី1គឺតាក់ទងទៅនឹងចក្ខុវិស័យបេសកកម្មហើយនឹងបេសសកម្មភាពហ្នឹងគឺអាជីវកម្មសង្គមគឺបង្កើតឡើងក្នុងគោលបំណងដោះស្រាយនៅបញ្ហារបស់សង្គមឬក៏បញ្ហារបស់បរិស្ថានហ្នឹងតែម្ដងសូមជួយលើកឧទាហរណ៍មួយ
បាទខ្ញុំឧទាហរណ៍ថាអាជីវកម្មតកតងការធ្វើទឹកស្អាតអាជីវកម្មហ្នឹងគោលបំណងគឺបង្កើតឡើងគឺមិនមែនដើម្បីរកប្រាក់ចំណេញទេប៉ុន្តែមិនមែនបានន័យថាអាជីវកម្មហ្នឹងអត់ត្រូវរកប្រាក់ទេគឺគាត់រកប្រាក់ដើម្បីយកមកផ្គត់ផ្គង់បុគ្គលិករបស់គាត់ដំណើរការអាជីវកម្មហើយនឹងមានឱកាសនៅក្នុងការបរិយាហើយវាក៏ខុសពីខាងផ្នែក NGO ដែរព្រោះថាធម្មតា NGO គាត់ត្រូវពឹងលើ fund ដែលវាមានរយៈពេលជាម្ចាស់ជំនួយនឹងឧបមាថា3ឆ្នាំឬ5ឆ្នាំអញ្ចឹងយើងពឹងលើជំនួយគេប៉ុន្តែដល់ពេលអាជីវកម្មសង្គមនៅពេលដែលយើងបង្កើតមកជាលក្ខណៈទឹកស្អាតឧទាហរណ៍ថាទឹកស្អាត1001ហ្នឹងគឺគាត់បង្កើតទៅជាស្ថានីយ៍ហើយអញ្ចឹងគឺគាត់លក់ទឹកហ្នឹងទៅវិញលក់ទឹកហ្នឹងដើម្បីយើងបានលុយហ្នឹងឲ្យបរិយចិញ្ចឹមបុគ្គលឲ្យទឹកហ្នឹងព្រោះថាទឹកនៅតាមជនបទវាមិនជាប្រភេទទឹកស្អាតដែលអាចឲ្យយើងបរិភោគទៅមិនឈឺមិនអីអញ្ចឹងអញ្ចឹងគឺគាត់បង្កើតអាជីវកម្មហ្នឹងឡើងអូខេសុបងកងីអាចជួយនិយាយតតងជាមួយនឹងអាជីវកម្មដែលបងកំពុងតែធ្វើផងដែរបាទនេះតតងជាមួយនឹងផ្ទះតាមក្តីប្រាថ្នាបាទអាជីវកម្មដែលខ្ញុំបង្កើតឡើងនេះគឺមានឈ្មោះថាផ្ទះតាមក្តីប្រាថ្នាដែលគោលបំណងនៃការបង្កើតគឺដើម្បីដោះស្រាយនៅបញ្ហាកង្វះខាតផ្ទះសម្បែងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងផ្ទះតាមក្តីប្រាថ្នាយើងបង្កើតនៅឥតបឋានដែលមានប្រព័ន្ធលក្ខណៈពិសេសងាយស្រួលនៅក្នុងការសាងសង់ដែលប្រព័ន្ធហ្នឹងជាភាសាអង់គ្លេសថា interlock ឬក៏ភាសាខ្មែរយើងដែលដូនតាច្រើនតែនិយាយហ្នឹងគឺគេហៅលោកញីឈ្មោលហ្នឹងនៅពេលដែលយើងធ្វើឬក៏សាងសង់ហ្នឹងឥតហ្នឹងខុសពីឥតយើងធម្មតាដែលយើងអត់ចាំបាច់ត្រូវការបៀកសងខាងព្រោះឥតយើងឥតក្រហមហ្នឹងនៅពេលដែលយើងសាងសង់ជាជញ្ជាំងឬអីយើងត្រូវការបៀកសងខាងហើយយើងបូកប៉ុន្តែឥតនោះខុសគ្នាគឺយើងយកមកត្រៀបលើគ្នាកំពស់កន្លះម៉ែត្រយើងចាក់កបោចូលនៅក្នុងតែម្ដងចង់សួរបងថាតើឥតហ្នឹងបានជួយអីខ្លះដល់ប្រជាជនខ្មែរបាទឥតហ្នឹងលក្ខណៈនៃការជួយមានច្រើនយ៉ាងទី1នៅក្នុងលក្ខណៈនៃការផលិតគឺមានលក្ខណៈបរិស្ថានដែលវត្ថុធាតុដើមនៃការផលិតវាឥតយើងឥតក្រហមគឺយើងប្រើដីឥតឥតនោះគឺយើងប្រើជាប្រភេទដីវាលស្រែដីដែលដាំត្រូវមិនបានឬធ្វើចកាមកើតអីហ្នឹងគឺយើងយកមកហើយយើងលាយជាមួយនឹងស៊ីម៉ង់បន្តិចលក្ខណៈដែលបរិស្ថានខុសពីឥតក្រហមហ្នឹងគឺឥតក្រហមយើងត្រូវការដុតហើយមុននឹងដុតយើងអាចលក្ខណៈកាប់ឈើបន្តិចបន្តួចហើយនៅក្នុងការរៀបយើងប្រើប្រាស់ស៊ីម៉ង់ច្រើនដូចខ្ញុំនិយាយថាយើងបូកឆ្វេងស្ដាំលើក្រោមហើយបានយើងបូកសងខាងទៀតអាហ្នឹងសម្រាប់ឥតបច្ចុប្បន្នឥតដែលប្រើប្រាស់ជាទូទៅបាទបាទប៉ុន្តែខុសគ្នាលក្ខណៈខុសគ្នាយ៉ាងម៉េចជាមួយនឹងឥតដែលលោកកំពុងតែថាបាទអញ្ចឹងលក្ខណៈនៅក្នុងការដែលខុសគ្នាហ្នឹងគឺរបៀបនៃការសាងសង់ឯងអញ្ចឹងទោះបីជាប្រភេទអាជីវកម្មក៏ដោយយើងត្រូវរកនៅកម្រិតមួយដែលមានលក្ខណៈច្នៃប្រឌិតលក្ខណៈមួយដែលខុសប្លែកពីគេដែរដើម្បីឲ្យអាជីវកម្មយើងអាចរីកចម្រើនមិនមែនបានន័យថាយើងធ្វើអាជីវកម្មមួយយើងមានកម្រិតល្អយើងចង់ជួយសង្គមហើយគេចេះតែទិញទេអត់ទេព្រោះថាជាប្រវត្តិយើងគាត់ចង់បានរបស់ដែលមានគុណភាពរបស់ដែលមានសុខភាពប្រើទៅវាល្អវារឹងមាំហើយជាពិសេសអាចកាត់បន្ថយចំណាយដែលយើងធ្វើនៅក្នុងលក្ខណៈដែលខុសប្លែកជាងគេនោះគឺការកាត់បន្ថយចំណាយនឹងហើយដោយសារតែប្រព័ន្ធលក្ខណៈវាជាលោកញីឈ្មោលអញ្ចឹងសំបីតែអ្នកដែលមិនជំនាញក៏គាត់អាចរៀបជញ្ជាំងនឹងបានដែរបាទហ្នឹងលក្ខណៈពិសេសនៅក្នុងការធ្វើហ្នឹងកត្តាអីខ្លះដែលជំរុញឬក៏លោកមើលឃើញកត្តាជីវភាពជាប្រវត្តិយើងយ៉ាងម៉េចបានជាបង្កើតអត់នេះឡើងបាទបាទហ្នឹងខ្ញុំសូមត្រឡប់ថយក្រោយបន្តិចតកតងទៅនឹងថាហេតុអីបានជាខ្ញុំបង្កើតអាជីវកម្មហ្នឹងឡើងហើយដំបូងខ្ញុំឆ្លើយថាឲ្យដូចជារៀងចៃដន្យហ្នឹងបាទបាទដូចរៀងចៃដន្យហ្នឹងព្រោះថាតាមពិតទៅមានប្រវត្តិថានៅក្នុងឆ្នាំ2009ហ្នឹងខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ហើយបានស្ត្រីកម្មករកម្មការនី5នាក់គាត់បានជួយសង្គ្រោះខ្ញុំនៅផ្លូវមួយទៅវិញស្រេងនៅឆ្លងកាត់ហ្នឹងមានផ្លូវកាត់ទៅវែងស្រេងហ្នឹងហើយគាត់បានជួយខ្ញុំដោយអត់មានរំពឹងថាបានអីពីខ្ញុំទៅវិញទេនៅពេលនោះម៉ោងជាង10យប់ហើយហើយធម្មតានៅកន្លែងហ្នឹងឆ្នាំ2009តើយើងគ្រោះថ្នាក់ចរាចរណ៍ហើយរហូតដល់សន្លប់អញ្ចឹងគឺត
ែងតែបាត់របស់ដូចជាម៉ូតូឬក៏របស់ដែលមានមានតម្លៃបាទប៉ុន្តែជីភ័ពសំណាងរបស់ខ្ញុំដែរពេលនោះខ្ញុំបានសង្គ្រោះដោយពួកគាត់ហើយគាត់អត់មានយកអីទេប៉ុន្តែខ្ញុំក៏រស់នៅតំបន់ហ្នឹងដែរខ្ញុំបានដឹងពីស្ថានភាពរស់នៅរបស់ពួកគាត់ជាពិសេសកម្មករកម្មការនេះគឺរស់នៅក្នុងបន្ទប់ជួលបន្ទប់វាតូច3x4 ឬក៏4x4ហើយនៅ4-5នាក់ហើយពិបាកនៅក្នុងការយើងនិយាយថារៀងពិបាកផ្នែកបន្តិចដែរគួរឧទាហរណ៍ថាយើងគេងផងយើងលេងកំសាន្តឬអីនៅក្នុងបន្ទប់តូចមួយហ្នឹងវាពិបាកហើយជាពិសេសដូចប្រទេសយើងយើងដឹងថាខែ3ខែ4ក្តៅមែនតើអញ្ចឹងពិបាកនៅក្នុងការរស់នៅបាទពួកកម្មករគាត់ធម្មតាគាត់ធ្វើការអញ្ចឹងគាត់ជួលផ្ទះនៅជុំគ្នាមានគ្នាច្រើនបាទបាទអញ្ចឹងបន្តលោកបាទបាទហើយលក្ខណៈដែលខ្ញុំធ្វើហ្នឹងគឺមានកត្តាច្រើនយ៉ាងរួមផ្សំដែរដូចជាខ្ញុំបានសិក្សាធ្វើជាអ្នកសិក្សាស្រាវជ្រាវអញ្ចឹងខ្ញុំបានដឹងពីថាប្រទេសកម្ពុជាយើងប្រជាជនភាគច្រើន 70% នៃប្រជាជនយើង15លានអ្នកសប្ដាហ៍ហ្នឹងគឺមានវ័យក្រោម30ឆ្នាំបាទក្រ30ឆ្នាំអញ្ចឹងវា10លានអ្នកជាង10លានអ្នកជាងអញ្ចឹងក្រោម30ឆ្នាំហើយជាប្រវត្តិយើងពេលដកាខ្ទង់20ជាងហើយអញ្ចឹងពេលហ្នឹងគាត់ត្រូវរៀបការអញ្ចឹង 70% នៃ15លានអ្នកគឺ10លាន5សែនអញ្ចឹងបានន័យថាយើងត្រូវមានគូនឹងប្រហែលខ្ទង់5លានគូជាតិអ្នកដែលនេះអញ្ចឹងឧទាហរណ៍ថាយើងសម័យមើលថា5ឆ្នាំឬ10ឆ្នាំទៀតគាត់ត្រូវការផ្ទះណាតរៀបការហើយត្រូវការផ្ទះមែនទេបាទហ្នឹងជាចំណុចមួយដែលយើងគិតហើយយើងកលេចមើលទៅផ្នែកពាក់ព័ន្ធដូចជាផ្នែកឯកជនតើមានស្ថាប័នប្រមាណអ្នកឬក៏ក្រុមហ៊ុនប្រមាណដែលបានសាងសង់ផ្ទះហ្នឹងហើយដល់ពេលយើងមើលហើយយើងសិក្សាថាតើតម្លៃដែលគាត់ផ្ដល់ហ្នឹងតម្លៃប្រមាណខ្ញុំព្យាយាមរកស្ថិតិនៅក្នុងហ្នឹងដែរនៅក្នុងឆ្នាំ2008ផ្ទះជាមធ្យមនៅជាពេញហ្នឹងគឺមានតម្លៃ42,000បាទ42,000អញ្ចឹង GDP នៅក្នុងឆ្នាំហ្នឹងគឺខ្ទង់តិចជាង1,000ទេតែឥឡូវខ្ញុំនិយាយពីរឿង GDP សម្រាប់យើងនៅក្នុងឆ្នាំ2013ហ្នឹងយើងបាន1,300ជាងបើន័យថាមួយខែ100ជាងទៅហ៎អញ្ចឹងឧទាហរណ៍ធ្វើម៉េចដើម្បីសន្សំលុយឲ្យបាន42,000ហ្នឹងណាឧទាហរណ៍ថាឥឡូវយើងប្រាក់ខែ GDP នៅក្នុងគ្រួសារមួយយើងគិតថាគាត់កូនក្មេងចុះនៅក្នុងផ្ទះហ្នឹងមាន3នាក់អញ្ចឹងយើងបាន300ចុះចុះយើងអាចសន្សំថាម្នាក់យើងគិតថាម្នាក់100ម្នាក់បានប្រខាជា GDP នឹង100អញ្ចឹងយើងសន្និដ្ឋានថាគាត់អាចសន្សំចុះច្រើនបំផុតបាន50អាហ្នឹងជាលក្ខណៈដែលយើងគិតអញ្ចឹង50មួយខែមួយឆ្នាំបានប្រហែល600គុណ12ត្រូវទេបាទ10ឆ្នាំបាន6,000 100ឆ្នាំ60,000ចុះធ្វើម៉េចឲ្យបាន42,000ចំណាយពេលប៉ុន្មាន80ឆ្នាំ70បាទ70ឆ្នាំជាងឬក៏80ឆ្នាំប៉ុន្តែខ្ញុំសួរជាសំណួរវិញថាតើអាយុជាមធ្យមរបស់ប្រជាពលរដ្ឋកម្ពុជាយើងប្រហែលថា6ជាងបាទ6ជាងស្ត្រី68ហើយបុរសតិចជាងនឹង1ឆ្នាំឬក៏2ឆ្នាំអញ្ចឹងបានន័យថាម៉េចបានន័យថាក្នុងមួយជីវិតរទៅអត់អាចមានលទ្ធភាពទិញផ្ទះទេបាទយើងកាត់ជាមធ្យមអាហ្នឹងណាអញ្ចឹងវាជាលក្ខណៈមួយដែលយើងត្រូវឲ្យមានការចូលរួមឬក៏ការបង្កើតនៅអាជីវកម្មខ្ញុំនៅចាំបានថានៅពេលហ្នឹងខ្ញុំមានទឹកចិត្តពុះកញ្ជ្រោលមែនទែននៅពេលដែលខ្ញុំប្រៀបធៀបទៅគេហៅប្រាក់ខែឬក៏ស្ថានភាពអស់ទៅហ្នឹងខ្ញុំមកនិយាយទៅកាន់មនុស្ស200នាក់មានបងប្អូនមានមិត្តភ័ក្តិប៉ុន្តែអ្នកទាំងអស់គ្នាហាក់ដូចជាមិនចាប់អារម្មណ៍ហើយមានអ្នកខ្លះរហូតដល់និយាយថាឈួតឈួតចង់ធ្វើអីបាទដែលខ្ញុំហ្នឹងអត់មានចំណេះជំនាញខាងផ្នែកហ្នឹងទេហើយទៅធ្វើអីការងារហ្នឹងដែលទី1យើងមិនដឹងថាវាជោគជ័យឬក៏បរាជ័យហើយទី2យើងបោះបង់នៅប្រាក់ខែដែលយើងធ្លាប់បានវាមានចំនួនច្រើនបាទលោកលោកគង្គីយើងសម្រាប់បន្តិចសិនបន្តិចទៀតយើងបន្តជជែកបាទបាទអរគុណបាទបាទប្រិយមិត្តអ្នកស្ដាប់បាទនេះគឺជាកម្មវិធីសហគ្រិនស្រុកខ្ញុំបាទយើងទើបចាប់ផ្ដើមកម្មវិធីថ្ងៃនឹងទេបាទយើងមានផ្សាយនៅរៀងរាល់ថ្ងៃពហុបាទម៉ោង4ដល់ម៉ោង5ល្ងាចបាទវាគ្មិននៅក្នុងបន្ទប់ផ្សាយគឺលោកហាងគង្គីបាទលោកគឺជាស្ថាបនិកបាទ My Dream House ដែលលោកធ្វើជំនួញទៅលើឥដ្ឋបរិស្ថានបាទ
ឥតបរិស្ថានហើយនៅថ្ងៃនេះយើងជជែកអំពីសហគ្រិនសង្គមហើយយើងបានជជែកគ្នាច្រើនហើយអំពីសហគ្រិនសង្គមនេះប្រិមិត្តក៏បានជ្រាបដែរបាទសហគ្រិនសង្គមគឺការធ្វើជំនួញហើយផ្ដល់ផលប្រយោជន៍ទៅដល់សង្គមប្រជាពលរដ្ឋបាទអរគុណខ្ញុំបកត្រឡប់ថយក្រោយបន្តិចហេតុអីបានជាលោកចាប់អារម្មណ៍ធ្វើចំនួនទៅលើអត្តបរិធាននេះហើយអត្តបរិធាននេះនាំចូលមកពីណាឬក៏បង្កើតខ្លួនឯងបាទបាទអត្តបរិធាននេះយើងផលិតនៅក្នុងស្រុកយើងហើយកំណត់នៃការបង្កើតនឹងគឺបន្ទាប់ពីខ្ញុំបានមានឱកាសទៅនៅខាងក្រៅទៅខ្ញុំក៏ដឹងថាបច្ចេកវិទ្យានៅក្នុងពិភពលោកមានការរីកចម្រើនហើយយើងអាចយកមកប្រើប្រាស់នៅក្នុងប្រទេសកម្ពុជានៅគ្រាមួយនៅក្នុងឆ្នាំ2013ខ្ញុំបានមានឱកាសទៅប្រទេសអូស្ត្រាលីហ្នឹងគឺបានឃើញវីដេអូ YouTube គេនិយាយអំពីការសាងសង់ផ្ទះអំពីច្បើងហើយខ្ញុំគិតថាអីស្រុកខ្មែរច្រើនណាស់ច្បើងទៅណាយកមិនអស់ទេបាទហើយយើងអាចសាងសង់ផ្ទះបានច្រើនតែបន្ទាប់ពីហ្នឹងមកខ្ញុំក៏សិក្សាស្រាវជ្រាវបន្តព្រោះឆែកតែជាអ្នកចង់ចេះចង់ដឹងចង់យល់ហ្នឹងក៏រោពីវិធីហ្នឹងហើយគិតមើលទៅបើធ្វើពីអាហ្នឹងផ្ទះហ្នឹងមិនជាប់យូរទេហើយក៏គេមិនស្រឡាញ់ដែរព្រោះបងប្អូនយើងចង់ស្រឡាញ់ផ្ទះដែលថ្មអញ្ចឹងក៏រោបន្តទៀតទៅឃើញគេធ្វើបច្ចេកវិទ្យាពីប្រភេទដីលក្ខណៈពិសេសមួយដែលវាមានសភនភាពរឹងមាំអញ្ចឹងខ្ញុំគិតថាវាអាចធ្វើត្រូវនៅក្នុងប្រទេសកម្ពុជាហើយវាធន់ទ្រាំទៅនឹងគេហៅអាកាសធាតុហើយពេលខ្លះដល់គេអាចនិយាយថាវាធន់ទៅនឹងការមិនជួយដីផងដែរហើយចំណែកដែលសំខាន់គឺយើងអាចកាត់បន្ថយរឿងការបំពុលបរិស្ថានតាមរយៈការមិនដុតនឹងអាចបង្កើតការងារដល់ខ្លួនឯងជាជាងយើងទៅធ្វើការឲ្យគេហើយទន្ទឹមនឹងហ្នឹងក៏យើងមានទឹកដៅធំមួយទៀតគឺជួយប្រជាពលរដ្ឋយើងបាទអញ្ចឹងក៏ចាប់ដើមនៅចឹងសួរបងកងងីត្រឡប់ទៅវិញនៅពេលដែលបងនិយាយតាក់ទងជាមួយនឹងថាបងប្អូនបងអត់ចង់ឲ្យបងធ្វើបើបងដោះស្រាយបញ្ហាហ្នឹងបានយ៉ាងដូចម្ដេចដែរបាទជាធម្មតានៅពេលដែលមានការជំទាស់ពីបងប្អូនហើយជាពិសេសខាងគ្រួសារយើងការដោះស្រាយមិនមែនជារឿងមួយដែលចំណាយពេលមួយថ្ងៃបានទេបាទវាទាមទារឲ្យយើងមានគេហៅថាការតាំងចិត្តច្បាស់លាស់ហើយនឹងការធ្វើនឹងឲ្យពិតប្រាកដដែរនៅពេលហ្នឹងខ្ញុំបាននិយាយជាមួយគាត់ថាអាចឲ្យខ្ញុំសាកល្បងបានខ្លះទេពីព្រោះថាមនុស្សយើងបើមិនសាកមិនដឹងណាអាចឲ្យខ្ញុំយកលុយហ្នឹងខ្លះបានទេដើម្បីយកមកអភិវឌ្ឍអញ្ចឹងនៅពេលដែលខ្ញុំធ្វើខ្ញុំព្យាយាមធ្វើវាឲ្យអស់ចិត្តឲ្យអស់ចង់អញ្ចឹងព្យាយាមហើយជាឱកាសមួយដែរនៅពេលហ្នឹងក៏ស្រាប់តែមានការវគ្គប្រកួតប្រជែងពីរឿងសហគ្រិនឬអីហ្នឹងខ្ញុំក៏ដាក់ពាក្យប្រកួតទៅហើយក៏ជាប់បានលេខ1ណាជាប់បានលេខ1អញ្ចឹងចាប់ផ្ដើមមានការចុះនៅក្នុងកសែតនៅក្នុងអីថាអូហ្នឹងជារឿងមួយល្អយើងមានកំណត់ឆ្នៃប្រឌិតទាំងផ្នែកផលិតផលហើយនឹងការដែលយើងធ្វើអាជីវកម្មអញ្ចឹងប្រហែលជាយើងអាចជោគជ័យឬអីអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមគេហៅថាមានទឹកចិត្តហើយអ្នកជំនាញខ្លួននៅពេលដែលធម្មតាតែយើងបានគេហៅមានការចុះកសែតមានការអីគាត់ក៏ចាប់ផ្ដើមរៀងរសាយអញ្ចឹងការសុំឱកាសគាត់រយៈពេលខ្លីរយៈ3ខែឬអីហ្នឹងក៏ចាប់ផ្ដើមផ្ដល់ទៅជាឱកាសរយៈពេលវែងអញ្ចឹងខ្ញុំក៏សិក្សាស្រាវជ្រាវបន្ថែមហើយដាក់រោគអាហារូបករណ៍ព្រោះថានៅគ្រានោះពាក្យថាអាជីវកម្មសង្គមគឺអត់ទាន់មានទេការរីកដុះដាលនៅក្នុងប្រទេសកម្ពុជាហ្នឹងអត់ទាន់មានច្រើនទេมันមានទេរហូតដល់សប្ដាហ៍ជាពិសេសអ្នកដែលជាជនជាតិខ្មែរយើងដែលបានដឹកនាំធ្វើអាជីវកម្មសង្គមហ្នឹងច្រើនតែបតទេបាទច្រើនតែបតទេដើម្បីតែប្រាក់ចំណេញបាទបាទអញ្ចឹងវាក៏ឃើញនៅគេហៅថាឱកាសហើយក៏ខ្ញុំគិតថាវាជាទំនោរនៅក្នុងពិភពលោកដែរដែលគេចាប់ផ្ដើមដោះស្រាយនៅបញ្ហាហ្នឹងជាពិសេសបើយើងក៏លេខមើល NGO ឬអីគឺគេចាប់ផ្ដើមកាត់បន្ថយនៅជំនួយនៅក្នុងការជួយព្រោះថាវាជាទម្រង់មួយដែលមិនសូវមាននិរន្តរភាពអង់គ្លេសថា sustainability ព្រោះពឹងទៅលើឆ្នាំដល់ឆ្នាំបើដាច់កម្រងគឺដាច់ហើយអញ្ចឹងយើងគិតថាហ្នឹងជាមធ្យោបាយជួយល្អបាទត្រឡប់ទៅក្រោយវិញបងបាននិយាយថាបងមានប្រវត្តិធ្វើការនៅ NGO ដល់សំណួរខ្ញុំចង់សួរថាបងអត់ខំមានបទពិសោធន៍រស់ស៊ីពីមុនអញ្ចឹងវាបបាក់ឯក្នុងការឈានជើងចូលដំបូងចាប់ផ្ដើមរស់ស៊ីហ្មងនៅក្នុងការធ្វើអាជីវកម្មនៅពេលដែលយើងធ្វើហ្នឹង
ឧបសគ្គមែនមួយទេគ្រប់ជ្រុងបាទគ្រប់ជ្រុងនៅក្នុងការធ្វើខុសពីការដែលយើងធ្លាប់ធ្វើការឲ្យគេឬធ្វើការឲ្យ NGO យើងទទួលខុសត្រូវតែផ្នែករបស់យើងឯងអញ្ចឹងផ្នែកផ្សេងទៀតឧទាហរណ៍ថាតនៈតនងអតិជនស្វែងរកវត្ថុធាតុដើមយើងត្រូវលក់ត្រូវធ្វើម៉េចប្រមូលលុយអតិជនឲ្យបានទាន់ពេលវេលាសុទ្ធតែជារឿងមួយស្មុគស្មាញហើយទាមទារឲ្យមានការតាំងចិត្តខ្ពស់នៅក្នុងការធ្វើហើយចំណុចមួយទៀតมันអាចធ្វើដោយម្នាក់ឯងបានទេអាជីវកម្មយើងត្រូវមានក្រុមហើយយើងសួរថាក្រុមនឹងស្មោះត្រង់ឬយ៉ាងម៉េចអាចដើរជាមួយគ្នាបានអត់ណាព្រោះទាំងអស់នឹងមានការធ្វើការច្រើនលើកច្រើនសារនៅក្នុងការស្វែងរកហើយលក្ខណៈក្រុមគឺខ្ញុំចំណាយពេលច្រើនជាងគេព្រោះវាលក្ខណៈនៃការរកស៊ីស្តៀងគ្នាដូចយើងចាប់ដៃគ្នាជាប្តីប្រពន្ធដែរបាទសមាជិកក្រុមមានសារៈសំខាន់ខ្លាំងណាស់យើងបើធ្វើទៅស្រាប់តែឆ្លោះគ្នាអាជីវកម្មជោគជ័យអញ្ចឹងវាជាចំណុចបរាជ័យមួយទៅបាត់ហើយអញ្ចឹងលក្ខណៈនៃការបត់ពិសោធន៍ហ្នឹងគឺខ្ញុំថាខ្ញុំអត់មានប៉ុន្តែខ្ញុំព្យាយាមរកអ្នកដែលយល់អ្នកដែលដឹងអ្នកដែលធ្វើល្អជាងខ្ញុំដើម្បីបំពេញនៅចំណុចកន្លែងណាអញ្ចឹងនៅក្នុងការធ្វើអាជីវកម្មមួយវាមានដូចខ្ញុំថាតាំងពីវត្ថុធាតុដើមការផលិតការលក់រកអ្នកដែលគេប្រកែជាងយើងនៅផ្នែកណាមកបំពេញទៅហើយយើងយកចំណុចខ្លាំងរបស់យើងដើម្បីបរិយឧបមាថាខ្ញុំប្រកែតំណតំណងប្រកែសេវ៉ាន់សេវ proposal អញ្ចឹងខ្ញុំទទួលខាងផ្នែកហ្នឹងឬអីអញ្ចឹងទៅបាទហ្នឹងតាក់ទងនឹងហ្នឹងគឺខ្ញុំបាន improve ច្រើនហើយក៏ជាឱកាសមួយដែលនៅពេលដែលខ្ញុំ apply ទៅមានដូចជា social enterprise Cambodia មុនពេលដែលហ្នឹងមុនខ្លាយទៅជា impact hub ភ្នំពេញហ្នឹងគាត់អាចផ្ដល់ទៅជាគេហៅវគ្គបណ្ដុះបណ្ដាលខ្លះដើម្បីបង្កើននៅចំណេះដឹងខាងផ្នែកហេរញ្ញវត្ថុហើយមួយទៀតនៅពេលដែលចាប់ផ្ដើមនៅក្នុងការធ្វើហ្នឹងលើបទពិសោធន៍ហ្នឹងគឺការបង្កើតនៅផលិតផលថ្មីនៅក្នុងប្រទេសកម្ពុជាការដែលយើងនាំយកផលិតផលថ្មីឬអីមួយមិនមែនជារឿងមួយដែលជាប្រវត្តិឬក៏បងប្អូនគាត់ទទួលយកភ្លាមៗទេគាត់ត្រូវមើលថាហ្នឹងវាពិតជាដើរមែនអត់អាហ្នឹងវាពិតជាស្អាតមែនអត់ពេលដែលសាងសង់ហ្នឹងវាពិតជាធូរមែនអត់បាទយើងត្រូវធ្វើម៉េចបញ្យលប្រាប់គាត់ច្រើនលើកច្រើនសារហើយជាពិសេសធ្វើការជាមួយនឹងបងប្អូនដែលជាជាងគាត់អត់សូវមានគេហៅថាចំណេះដឹងគ្រប់គ្រាន់អញ្ចឹងពិបាកនៅក្នុងការបញ្យលអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យគាត់យល់ហើយគាត់អាចអនុវត្តបានមានចំណុចពិសេសមួយដែលខ្ញុំធ្វើនៅក៏លើផលិតភាពផលិតផលថ្មីហ្នឹងគឺដើម្បីឲ្យជាប្រវត្តិយើងអាចចូលបានឬអីហ្នឹងគឺយើងលក់ជូនទៅអតិថិជនដែលមានចំណូលខ្ពស់ដើម្បីឲ្យគាត់ទិញទៅយកទៅប្រើនៅពេលដែលឃើញគេដេកွားចេញជាតម្រងស្អាតឧបមាថាយើងធ្វើទៅជាកាហ្វេ brown ធ្វើជាកាហ្វេមួយទៀតដែលល្បីល្បីអីហ្នឹងទៅហើយចេញជាផ្ទះ villa នៅពេលដែលយើងប្រាប់គាត់ថាអំពូមិញឬក៏បងតែដែលអ៊ំពូមិញធ្វើសប្តាហ៍ថ្ងៃហ្នឹងឥតហ្នឹងគេយកតែធ្វើវិឡាអញ្ចឹងគាត់ក៏ចាប់ដើមមានមតិរៈភាពអូផលិតផលហ្នឹងវាធូរថ្លៃយើងតាំងពេលដែលយើងធ្វើទៅវាលក្ខណៈធូរថ្លៃហើយវាអស់លុយតិចជាងប៉ុន្តែវាល្បីនេះគេប្រើគេមានការទទួលស្គាល់ឬអីអញ្ចឹងជាចំណុចពិសេសមួយបាទហើយខ្ញុំសូមចែកចម្លែកតិចថាកន្លែងហ្នឹងក៏ខ្ញុំធ្វើទៅវារៀងខុសបន្តិចដែរមកកាលមុនមានគេចូលចិត្តអង្គការមួយគាត់ថាឥតហ្នឹងល្អអាចធ្វើលក្ខណៈសាងសង់លឿនធូរថ្លៃអញ្ចឹងគាត់យកទៅធ្វើបន្ទប់ទឹកប៉ុន្តែតបពីបានស្ដាប់ជុលដឹងពីវប្បធម៌របស់ជាប្រវត្តិយើងគិតថានៅពេលដែលយើងធ្វើជារបស់មួយដែលយើងគិតថារៀងក្រិចឬអីអញ្ចឹងគាត់មិនសូវជាចូលចិត្តទេបាទបើទោះបីយើងថាហ្នឹងជារបស់ល្អឬអីក៏ដោយអញ្ចឹងយើងក៏ចាប់ផ្ដើមបិទនៅព័ត៌មានឬក៏កន្លែងហ្នឹងថាមែនអញ្ចឹងទេយើងធ្វើហ្នឹងគឺដើម្បីផ្ដល់នៅផ្ទះវិញឬធ្វើអីអញ្ចឹងអាហ្នឹងជាលក្ខណៈមួយដែលល្អសម្រាប់ប្រជាពលរដ្ឋឬអីអញ្ចឹងយល់ដឹងពីប្រភេទផលិតផលឬក៏អីហ្នឹងអាហ្នឹងជាចំណុចល្អហើយមួយទៀតនៅពេលដែលយើងធ្វើផ្ទះនៅក្នុងអំឡុងពេលដែលយើងលក់ផលិតផលហ្នឹងមួយឆ្នាំ
dương khơi đào việt đầm nà cà riêng lọ hói bàn tay cô đau bỏ te tam đây bật ná cứ thơm mất ao nẹt đài miên chấm nấu tiếp nâng mặt chùm men nẹt đài miên chấm nấu cố nâng quạt ban te nâng thế vậy chăng bong bột cam co cam cà nấy mà chấm nấu quạt xua bong nhom trong bàn te rư ấy bàn tay bờ bong ai ao nhom chụp bị càng gì bảy buồn khai mà xong te mất cả nhom miên chấm nấu mò về nà chúng có tha chút bộ bóng ai miền cất tha sang song cha lụa luôn ai nhưng mà ta chúng chụp nói nắng dương có chụp đam cất bà chứ chụp nói mùi đẻ lỏ chúng dương có chụp đam sang song đập đập lụa bật nóng dương lụa tầm lại tung buồn pon mơn ai chỉ riêng vì sao mùi đẻ dương thưa tới đập pram thay cày để dương thưa nắng dương lụa tiền nắng bà dưng lụa tiền hai cầm rong tì pì để dưng phơi nó cả dưng lụa nó không đầm lại mùi để mà mơn buồn pon pèm rồi từ mà mơn bộ mùi pon nó cả dưng lụa ọt tiệt là dưng chập đám thôi mà đòn mà phải dưng cất ha vì ai ri chầm ran được một bộ té đai dưng bình đất mưa tụ bay gì miên cầm rong u tera cầm rong sa hạ ca khnì bỏ cơ xuống đàn đầy nó co rụp nỉ cho cam ấy té tầm hôm bà hạ bà hai khnì cái lụa trong đầm lại bị mờn bầm bồn chẳng dương lụa trong đầm lại mũi đã thu thay chiến hơi tì tăng lõ đã thất nợ chất rong chắc thất nợ cả càng gì rồi anh chẳng có ai từ tu liệu bà này chẳng dương kết thá chị các bạn thấy vị trí ông bà xã mùi đã như thế ông bà xã chẳng mình bom ôn dương dương trời đầm rong ở mặt ha te lụa mà mơn bốn bốn bèm rồi mơn mùi bốn nhưng tầm rời quạt bóng xam sắp bì rồi mùn tại quạt bóng mình lùi nâng nà và bác nó không nông ca rốt xam sắp bì rồi nâng chẳng dừng trời thương mất ở quạt bóng lùm lùa chia phải trăm khai tích tích bà chẳng dừng trời rốt đại cú à ta miên tình yêu kìa thà ta miên thị thà bán micro hay rành và thổ ná đẹp đo cầm cháy tiệp hơi ở dạ bề vẹn mình tiệp hay khlấy vậy bà tiệp hay khlấy có mình à chui quạt bà nó quạt tại bọn chờ đôi chợ khnì đây chẳng dừng bà đá vừa lấy than phim này hết micro hay rành và thổ ca prà đây dừng đạn cầm ní tung đập bảy phía rồi khi nào mà chăn có nơi tại khu bà ok quân lục cô nghỉ bà mà bây giờ mình snap và dừng bật to cho chết អំពីប្រធានបទយើងថ្ងៃនេះសហគ្រិនសង្គមបាទដែលពេលនេះប្រិមត្តកំពុងតាមដានស្ដាប់កម្មវិធីសហគ្រិនស្រុកខ្ញុំបាទវាគំនិតនៅក្នុងបន្ទប់ផ្សាយប្រិមត្តគឺលោកហាងកុងងីបាទដែលជាស្ថាបនិកផ្ទះនៅក្នុងដីស្រមៃបាទវាសង់លេថា My Dream Home អរគុណសូមខ្ញុំសូមស្វាគមន៍ជាសំណួរសួរទៅដល់វាគ្មិនតើអ្វីទៅគឺជាលក្ខណៈពិសេសនៃអាជីវកម្មរបស់បងហើយបងនិយាយតើតើជាមួយនឹងអត្ថន័យមានប្រកាសថាអ្នកក៏ក៏ពិតជាអាចទិញបានមែន bà ở cồn bên này nhóm xôm cài xong luôn thì My Dream Home nó mà dương bỏ tới thà sầm mai mình tái tam bất nó về để nhóm đã tè tam cái đầy bạch thân nào của thà sầm mai vì nơi chung ngày mình tái bạch thân nó cứ thà dương trong ban cục kia trong ban được ấy nó ói quật thời tới nó cứ quật bàn tè chẳng cô sầm mai quật miền sầm nô thà ý thử mất ao nhẹ đại miền chiều phiền mà xuống rửa ấy nó ai tự tu quật phiền nằm bàn bà nơi tam tia nơi platform bao dương nó cứ dương lúa nó không tầm lại pì tầm lại muối tầm lại tiệp xá tầm mẹ nẹt đam miên chiêu phiệp mặt chúng nâng nẹt đã cọt cào nó chấn dương lúa tầm lại pì xinh hơn nè tầm lại đại dương lúa nó tầm mẹ nẹt đam miên ấy bằng cây cỏ cứ dương bị cho tầm lại bàn trái bà quạt ở miền tây chẳng dừng lụa khăn đầm lại muối thom mà đã và anh nắng dừng rốt prạ chấm nâu bị thi nắng chỉ biết sao anh lấy cái hạt thạch cầu sập xịt đại sinh một đề nắng cứ dừng rốt pi khăn nè đại miền chấm nâu riêng phú đậm bay vô một chai ẩm lệ chu nè đại miền chấm nâu tiệp hơi nè đại miền chấm nâu tiệp nắng bờ sân chi tiếp khăng và bờ sân chỉ miền ong ca thả ban năng quạt mặt tính hay thôi cầm rộn mẹ quạt chân khăng dương có đo nơi tầm lại mùi bị xe năng đá hai chi diếm rộn nơi ca cục long rồi cả ca quan tro na mùi tiết đầm bấy thôi ở tây năng miền tầm lại tiệp và nơi cả lại ní sông bị che ảnh tịnh mảnh đại dương gì thập ất đôi khi năng mùi na thu thay chiến bờ sân thì dương tiếp ất năng ất khang nhóm miền đầm lại thay chiêng, ấy mình thay chiêng mà đong này, thay chiêng rồi hô đã buôn trăm đong,
ប៉ុន្តែលក្ខណៈនៃការកាត់បន្ថយហ្នឹងគឺយើងកាត់បន្ថយកម្លាំងពលកម្មបានច្រើនយើងកាត់បន្ថយការប្រើប្រាស់ស៊ីម៉ងត៍អញ្ចឹងនៅពេលឲ្យយើងគិតពិនិត្យមើលនៅក្នុងបន្ទប់ឬអីហ្នឹងនៅពេលដែលយើងធ្វើឬអីហើយបើឥតយើងធម្មតាយើងត្រូវចោះឬអីឡើងវិញប៉ុន្តែអានោះមានប្រព័ន្ធអីជាស្រេចហើយវាមានប្រហោងមួយដែលធ្វើឲ្យផ្ទះហ្នឹងមានលក្ខណៈត្រជាក់ធម្មតាកម្ដៅនៅពេលដែលឆ្លងពីផ្ទៃនៃជញ្ជាំងមកជាងទៀតនៅពេលដែលមានប្រហោងខ្យល់ក្ដៅវាត្រូវហោះឡើងលើអញ្ចឹងនៅពេលដែលយើងមានប្រព័ន្ធលក្ខណៈបែបឆ្លាតអញ្ចឹងវាជួយកាត់បន្ថយហើយការកាត់បន្ថយនៃកម្ដៅក្នុងផ្ទះក៏ជួយកាត់បន្ថយឧបមាថាការប្រើប្រាស់ម៉ាស៊ីនត្រជាក់យើងអាចដាក់ទាំងហាលឬក៏យើងប្រើម៉ាស៊ីនត្រជាក់ដែរយើងបើកលេខរៀងខ្ពស់ជាងមុនអាហ្នឹងក៏ជាលក្ខណៈក្នុងការជួយលោកគង្គីត្រឡប់ទៅវិញបន្តិចមិញលោកថាចំពោះតម្លៃនៃការលក់លក់ឲ្យបងប្អូននេះដែលមានកម្រិតជីវភាពក្រីក្រក្នុងតម្លៃផ្សេងអ្នកដែលមកជុំតម្លៃផ្សេងឬក៏អ្នកមានតម្លៃផ្សេងចំណុចនេះឧទាហរណ៍បើគាត់ទិញតែគាត់ដឹងតម្លៃគាត់សួរគ្នាណាមិនឯងទិញបានថោកជាងខ្ញុំលោកមានវិធីបញ្ញុលទៅអតិថិជនយ៉ាងម៉េចបាទបាទអរគុណច្រើនព្រោះចំណុចនេះមានគេសួរច្រើនថាបើអញ្ចឹងគាត់ទិញឲ្យច្រើនទៅហើយយកទៅលក់ឲ្យគេបន្តប៉ុន្តែយើងមានលក្ខណៈវិនិច្ឆ័យរបស់យើងដែរមែនគាត់នេះមកឧបមាថាយើងកត់ឈ្មោះគាត់មកទិញម្ដងយើងលក់បានហើយក្នុងការទិញហ្នឹងมันលើសពី100ការ៉េទេគាត់ត្រូវមានបានក្រីក្រទៀតអញ្ចឹងបើគាត់ទិញលើកទី2យើងដឹងបាត់ចុះ100ការ៉េមុនទៅណាអញ្ចឹងគាត់អត់អាចលេងលបែងនៅក្នុងនឹងបានទៀតទេអញ្ចឹងគាត់នឹងគេថាយើងឈប់លក់ឲ្យឬអីអញ្ចឹងយើងតាមដានយើងដឹងបាត់ហើយយើងខ្លួនយើងផ្ទាល់តាមរយៈការលក់ដែលយើងមិនផ្ដាល់គេហៅលក់ដុំលក់អីដេប៉ូអីផ្សេងហ្នឹងយើងឆ្លងកាត់ប្រព័ន្ធតែមួយអញ្ចឹងយើងដឹងភ្លាមៗតែម្ដងអញ្ចឹងអត់អាចធ្វើអញ្ចឹងបានទេបាទអរគុណប្រិយមិត្តអ្នកស្ដាប់ស្ដាប់វាគ្មិនយើងបកស្រាយហើយបាទទាំងបបពិសោធន៍ការងារទាំងចំណេះដែលគាត់ចែករំលែកឲ្យប្រិយមិត្តមានអកថាចង់ធ្វើចំនួនអីទេឬក៏ចង់ចែកបំដេចបទពិសោធន៍សប្ដាហ៍កំពុងតែធ្វើចំនួនអីដែរអាចចូលរួមនៅក្នុងកម្មវិធីយើងមកលេខទូរស័ព្ទ0707920020 011 3377 13បាទយើងបន្តសំណួរទៅលោកវាគ្មិនបន្តទៀតបាទចាជុំចង់សួរទៅបងកងងីថាដោយសារតាជាធម្មតាគេធ្វើអាជីវកម្មគេចង់នឹងថាវាជោគជ័យឬក៏អត់គេវាស្ទង់ទៅលើប្រាក់ចំណូលប៉ុន្តែជាក់ស្ដែងដោយសារតាអាជីវកម្មរបស់បងវាមានលក្ខណៈកុសប្លែកអញ្ចឹងតើបងវាស្ទង់ភាពជោគជ័យរបស់បងតាមរបៀបណាដែរបាទអាជីវកម្មសង្គមភាពជោគជ័យក៏យើងត្រូវមានថវិកានឹងដែរប៉ុន្តែមានលក្ខណៈពិសេសមួយគឺផលជះជាវិជ្ជមានដល់សង្គមថាតើយើងបានប្រាក់ចំណេញនឹងហើយយើងយកប្រាក់ចំណេញនឹងទៅធ្វើអីទៀតយើងអាចយកវាទៅពង្រីកឡើងវិញមិនមែនប្រាក់ចំណេញនឹងបានយកមកចែកកប៉ៅអ្នកដែលជាអ្នកផ្ដួចផ្ដើមកំណត់អីអត់ទេបាទប្រាក់ចំណេញដែលបាននឹងយកមកបង្កើតទៅជាផ្ទះឡើងវិញឬក៏យើងសាងម៉ាស៊ីនបន្ថែមរោងចក្របន្ថែមដើម្បីបង្កើននៃការផលិតផលនឹងឲ្យដល់ទីដៅផ្សេងទៀតឧបមាថាយើងឥឡូវយើងធ្វើទៅនៅម្ពិញហ្នឹងចុះនៅបាត់ដបងនៅសៀមរាបបាទនៅខេត្តផ្សេងទៀតដែលគាត់មានហ្នឹងអញ្ចឹងយើងត្រូវធ្វើម៉េចបង្កើននៅផលិតផលហើយការវាស់ស្ទង់នៃភាពជោគជ័យហ្នឹងមិនមួយថ្ងៃវាស់បានទេយ៉ាងហោចណាស់ភាពជោគជ័យត្រូវធ្វើរយៈពេល5ឆ្នាំ5ឆ្នាំជោគជ័យលើប្រតិបត្តិការនឹងថាតើមានបុគ្គលិកពិតជាទទួលបានប្រាក់ខែសមរម្យអត់តកតងទៅនឹងគោលដៅឧបមាថាខ្ញុំដាក់គោលដៅថា 70% នៃផលិតផលរបស់ខ្ញុំលក់ជូនអ្នកដែលមានចំណូលទាបនឹងខ្ញុំតើអានឹងវាពិតជាបានឆ្លើយតបអត់បាទតកតងទៅនឹងការបង្កើតសាខាឬក៏ការធ្វើឲ្យវារីកចម្រើនអីហ្នឹងតើមានអត់នៅក្នុងនោះបាទហ្នឹងជាសូចនាករដែលយើងត្រូវដាក់ហើយអាជីវកម្មសង្គមផ្សេងផ្សេងគាត់អាចមានលក្ខណៈខុសខុសគ្នាឧទាហរណ៍អ្នកខ្លះចំនួនទៅចំនួនអ្នកដែលបានទទួលផលប្រយោជន៍ពីគម្រោងជាស្ត្រីឬក៏ជាកុមារឬអីចឹងបាទតែខាងខ្ញុំរាប់ជាចំនួនផ្ទះមានផ្ទះប្រមាណដែលបានសាងសង់ហើយប្រមាណភាគរយដែលយើងអាចកាត់បន្ថយចំណាយបានហើយប្រមាណនៃឧស្ម័នកាបូនិកដែលយើងអាច
ចូលរួមកាត់បន្ថយពីការបំពុលភពផែនដីយើងហ្នឹងបាទហ្នឹងគឺយើងត្រូវមានជាចំនួនអញ្ចឹងចំនួនហ្នឹងវាស់យ៉ាងម៉េចជាលក្ខណៈដែលយើងត្រូវធ្វើយើងត្រូវកត់វាឲ្យច្បាស់ថាតើមានឥតប្រមាណមានចំនួនផ្ទះប្រមាណក្នុងមួយផ្ទះហ្នឹងមានបងប្អូនប្រមាណដែលនៅហ្នឹងជាបរោះប្រមាណជាស្ត្រីប្រមាណហើយអ្នកចំណូលហ្នឹងខ្ពស់ឬក៏ទាបឬមធ្យមអញ្ចឹងយើងអាចបែងចែកនៅក្នុងការដឹងច្បាស់ថាវាពិតជាមានជោគជ័យឬអត់ហើយចំណូលបានទៅវិញប្រមាណបាទហ្នឹងជាលក្ខណៈដែលយើងត្រូវវាស់ស្ទង់ត្រឡប់ទៅវិញដោយសារតែខ្ញុំគិតថាបងទទួលបានភាពជោគជ័យចាស់នៅក្នុងអាជីវកម្មហ្នឹងដោយសារតែបើតាមខ្ញុំដឹងបងបានទៅក្រៅប្រទេសជាច្រើនក៏ដូចជាចូលរួមកម្មវិធីហើយក៏ចូលរួមក្នុងកម្មវិធីប្រកួតប្រជែងសហគ្រិនសង្គមជាច្រើនអញ្ចឹងចាប់តាំងពីចាប់ផ្ដើមអាជីវកម្មរហូតមកដល់បច្ចុប្បន្នតើអ្វីទៅដែលធ្វើឲ្យបងមានអារម្មណ៍មោទនភាពច្រើនជាងគេបាទខ្ញុំមានមោទនភាពដែលយើងជាជនជាតិខ្មែរយើងអាចបង្កើតផលិតផលខ្លះដោយខ្លួនឯងដែរមិនមែនចាំបាច់ថាអីផលិតផលអីត្រូវតែជាបរទេសហើយចំពោះផ្ទះតាមក្តីប្រាថ្នាយើងធ្លាប់បានទទួលពានរង្វាន់ច្រើននៅក្នុងឆាកជាតិនិងអន្តរជាតិផងដែរដូចជាខ្ញុំបានជាប់ខាងសហគ្រាសហ្នឹងបានជាប់ជាចំណាត់ថ្នាក់មួយក្នុងចំណោម10នៅក្នុងអាជីវកម្មដែលជួយសង្គមនៅក្នុងពិភពលោកដែរនៅក្នុងកម្មវិធីឈ្មោះសាន់កាលធ្វើឡើងនៅប្រទេសឥណ្ឌាហើយនិងនៅឥណ្ឌូនេស៊ីហ្នឹងយើងបានជាប់ហើយរូបខ្ញុំផ្ទាល់ក៏ដោយសារតែការខិតខំប្រឹងប្រែងក៏ត្រូវបានគេជ្រើសរើសទៅជាខ្លាចជាអ្នកផ្ដួចផ្ដើមកំណត់នៅក្នុងអ្នកដឹកនាំសម្រាប់អាស៊ី21ហ្នឹង Asia 21st Young Leader ហ្នឹងអាហ្នឹងខ្ញុំក៏បានជាប់ហើយនៅក្នុងកម្ពុជាយើងពេលថ្មីនេះក៏ជាប់ទៅជា Top 15បានន័យថាអ្នកកំពូលទាំង15អ្នកនៅក្នុងប្រទេសកម្ពុជាដែលធ្វើអាជីវកម្មដែរចឹងយើងនឹងប្រកាសលទ្ធផលរកអ្នកលេខ1ឬអីនៅថ្ងៃទី27ក្នុងខែនឹងដែរបាទព្រមអ្នកស្ដាប់យើងកំពុងជជែកអំពីផលិតផលអត្តបរិស្ថានបាទឬមួយទៀតហ្នឹងគឺនិយាយអំពីផ្ទះតាមក្តីប្រាថ្នាបាទវាគ្មិននៅក្នុងបន្ទប់ផ្សាយរបស់យើងគឺលោកហាងគុងងីបាទជាស្ថាបនិកនៃផ្ទះតាមក្តីប្រាថ្នានេះបាទអរគុណលោកខ្ញុំចង់សួរបន្ថែមទៀតសប្ដថ្ងៃនេះយើងចំនួនការធ្វើចំនួនផ្ទះនៅក្នុងតាមក្តីប្រាថ្នាហ្នឹងតែនៅភ្នំពេញទេលោកមានយុទ្ធសាស្ត្រអីបន្ថែមទៀតដើម្បីបង្កើតជាសាខានៅតាមបណ្ដាខេត្តហើយធ្វើម៉េចឲ្យប្រជាពលរដ្ឋយើងបានស្គាល់បានដឹងពីផ្ទះតាមក្តីប្រាថ្នារបស់លោកនេះបាទបាទសូមអធិស្ឋានមុននឹងបន្តិចបាទផ្ទះតាមក្តីប្រាថ្នាយើងមានគោលការឬក៏ធ្វើនៅក្នុងផែនការអាជីវកម្មរយៈពេល3ឆ្នាំ5ឆ្នាំនៅក្នុងការប្រយុទ្ធនឹងហើយតែយើងក៏ទាមទារឲ្យមានថវិកាគ្រប់គ្រាន់នៅក្នុងការដំណើរការហើយយើងបានរកឃើញវិធីសាស្ត្រមួយដែលអាចធ្វើទៅអស់លុយតិចហើយមិនចាំបាច់ចំណាយធនធានខ្លួនឯងច្រើនព្រោះយើងកើតឡើងពីអាជីវកម្មមួយដែលអត់មាន NGO ណាគាត់ផ្ដល់ការគ្រប់គ្រងឬក៏ទទួលបានថវិកាជំនួយឥតសំណងពីកន្លែងណាទេចឹងវិធីមួយគឺនៅពេលហ្នឹងគឺយើងអាចធ្វើជាលក្ខណៈ franchise ដែលយើងអាចរកដៃគូឧទាហរណ៍ថាអ្នកដែលគាត់មានដីអីអញ្ចឹងយើងលក់ជាម៉ាស៊ីនឬក៏ផលិតម៉ាស៊ីនខ្លួនឯងទាំងហើយគាត់យកទៅផលិតទៅអញ្ចឹងយើងអាចចែកថវិកាទៅគាត់ខ្លះព្រោះធម្មតាអ្នកដែលធ្វើការជាមួយឬអីហ្នឹងគាត់ត្រូវការបានប្រាក់ចំណេញហើយនៅក្នុងអាជីវកម្មសង្គមមិនមែនបានន័យថាធ្វើទៅត្រូវតែចែកទាំងអស់ឬអីអត់ទេអត់មានរូបមន្តណាមួយនៅក្នុងពិភពលោកដែលបានចែងថាសមាជិកត្រូវយកប៉ុន្មានឬអីអត់ទេប៉ុន្តែយើងដឹងថាយើងត្រូវវិនិយោគឡើងវិញយើងត្រូវវិនិយោគឡើងវិញនៅត្រង់ចំណុចនេះមានការពិភាក្សាដូចជាពេលថ្មីថ្មីនេះខ្ញុំបានទៅប្រទេសជប៉ុនគាត់និយាយថាក្នុងការធ្វើអាជីវកម្មសង្គមមួយបើសិនជាម្ចាស់ហ្នឹងចេញមកឧទាហរណ៍ថាយើងឃើញថាឧបមាថាយើងទៅហូបកាហ្វេនៅកន្លែងមួយយើងឃើញថាអូបរិសម្នាក់នោះធ្វើការល្អមែនទេណាជួយសង្គមអីផងប៉ុន្តែគាត់ក្រហើយមួយទៀតនៅពេលដែលយើងទៅមើលដូចគ្នាដែរបរិសហ្នឹងធ្វើល្អដូចគ្នាហើយគាត់រៀងមានជីវភាពគួរសមតែយើងរើសមួយណាយើងទាំងអស់គ្នាខ្ញុំគិតថាប្រហែលជារើសរកអ្នកដែលមានជីវភាព
tiếng thưa lò hay miên lạc nạ mũi xóm rộm bố ớt miên nàm nè trong ban cái hà thưa rôl mũ đèl mũi để nè đại dương trong thưa chì ồ mà thà superstar nâng ai quạt thưa hói dạp ta quạt tử lẹp bong à nâng thằng ớt miên chẳng chẳng dương gặp đàm rô vị thí xa chẳng mấy thưa ấy quạt ai tự tụ ban nơi xóm rộm mẹn ban ấy thà chì rương bốc ở lùi ít ấy nâng nông của nâng chì phnay để quạt đã tăng pi tập bộ mỏng lên tận tai dương rock bị thư giãn á, chỉ small share được những mấy chỉ contribution những mấy đam bay ai quan miễn chỉ việc xâm rộng thôi. Ở con mong con nghĩ em trong số bong ở tại tông chủ mối thợ mặt đáp nó bây giờ dương thừa chỉ việc cắm tai từ miếng bánh ha chút bánh ha chờ mình tên tao vậy tới đây chơi chụp nội chụp tôi bong mình bắt bong mình bắt bong chỉ việc cắm đang chào hay nơi ta người bị kẹt láng máu nhầm nhà làm hay trong máu thừa ca chỉ đừng đau hộp luôn á. Nước nông ca đại nhóm thư ní ca đại dương lực thực chất nhạc láng thò mặt đá dương khơi nước nông sông côn dương tay nhầm miễn phá nhà hà trơn đại dương lưu hai chi phía xét bạc mơ Facebook rõ ngay tới khơi mà thay nhóm bài chìa miễn cầm đất mùi thay trong ở bế bạch à phá nhà hà nâng tơ chìa nhì dế bì rương rốt vị thi xa rư kỳ anh chân bố à quay đây ở lực nhóm rõ thái nó về được nhóm cao lắng nhóm kết thác khi nhóm ở toàn miền tè lo nợ tiền chẳng dừng thử đọc tìm mũi phan ca luôn dương này tha dương luôn ái ở toàn miền tì chẳng dương thử mơ nét đàn nơi khẳng cao dương tiết ư cả nét đàn lơ các bài nắng tha ta con miền nợ rưỡi ấy nữa ta ở bê đại dương thơ nắng ban phát bị giáo tư nó là hai kia sẽ bài chất ọt rưỡi ọt của mẹn group achieve cam thơ tới cái sách tất bài vậy tại bê ní chỉ ca lực thực chất mũi nó bê đại dương thơ là ó kể tẹt đây kể chua ruộm ọc ó nóng chỉ ca lực thực chất mũi để chùm rôn dương mũi tha ô bà dương thơ chụp cháy vì mẹn chi mô tình áp hiếp xa mẹp tại dương mũi vũ bốc lật dương nó bê đại dương dễ bị rương nâng tới kể tẹt đây kể ọc ó hơi quát sợ bài chất nó không ca thơ copy achieve cam mà chùm nuôn rưu ấy để nhưng mình tha quát thơ cọ rưu ấy tích bên tay còn là tha dương thư achieve cam nà muối đại thư tứ sùng cúng quát sợ bài phong à chẳng có chưa riêng muối đại lực thực chất năng hay chẳng mà chỉ trong cày nhưng trong xua từ bông không nghi tại tông chùm chùm muối nó sập dụ chốn nên là phần sân bảo quát trong chập đam achieve cam bông miên chỉ ăn sai sập bảo quát và khi mà cất hà chùm nội ní chưa riêng muối rồi sao chỉ riêng mùi đài ở dù vị chốn chỉ sẽ nẹ đài miên chùm nâu tiếp rồi cất hạ bọt sao tọc luôn stơ rư ấy nâng trong thừa chiều cám bằng tay khách mình tên nhóm dễ trẻ đại khách lấy ra cả đại khách nhóm thừa chiều cám nâng mến khách nhóm miên bọt sao thay nâng rồi bốn tài cả thừa thay nâng dường trời dôn nâng cả ta mà chùm nôn nhóm lực bị cả ta tầm nâu sạc có hỏi đăng hơi nâng ta dân trời thưa dân mệt dân trời vô tha ưu tiên là còn quạt khát ta sầm bài nâng vì mẹn chưa riêng vui nâng không bà tế dương này bà tế ná gà chua bà tế ấy nâng chưa đầm rỡ ca mùi thông mình tên nế bà dương đọc bà nhà hà nâng bán dương nâng chút chạy và nâng dương vô lập sạc dương ở đây nâng xa màn tha krom hôn bà nà này đôi chì nô kia đùa phụ quạt đặt đăng phi tầm nô sẽ có thà lấy cái pra smartphone quạt thầm tầm mình dễ chẳng cái tất cả rút hiệp cái tất cả thoát ấy xe anh chết video rưỡi chẳng nó bê để dương ọt đăng phi tầm nô à sẽ có nâng ai ở dương bà chạy đôi nhạc lá không bằng riêng mình tên riêng ở bà châu play rưỡi ấy nâng á vì chi bà phê đã chiếm cam mũi đã rút ban mà chào cạp nẹ đã thuê tầm bốn cạp lối đó hay nẹ đã dương riêng bà to lớn miền nào khi ta phải chơi là bật lên tam tu sạp tiết vừa lâu dùng ai download ban dùng ai chơi được không internet chẳng ca jolpi tầm nô bỏ bị phục lố có được gần được không bật tay dướng ai chui ở dướng thôi chỉ có cái nó đi chậm lại và trong số tập bóng tha thơ mấy bạn dân đăng pi tầm nô chỉ có cam ca đại dương đăng pi tầm nô này giải trí việc cam quay rồi ấy nó cứ trâu xa tam đan mới bỏ miền là phải giải trí việc cam là không bị phục lô tam chiết ăn rải chiết nhưng trâu tam đan mới ở miền che tại là tận nề nhưng tục pe là năng ăn an đi trong ca du đăng pi khang cái vị trí cam quay lõ xem mẹ đã thưa đầm na ôm mà đã cái cây bắp tê rồi ấy có đắng á
ឬក៏អ្នកមានបងប្អូននៅក្រៅទីអាសាសួរថានៅកូរ៉េនៅជប៉ុននៅអីហ្នឹងគេធ្វើអីពូទាំងអស់ហ្នឹង10ឆ្នាំ20ឆ្នាំនៅស្រុកគេវាត្រូវដើរមកដល់ឥឡូវស្រុកយើងបាទវាត្រូវដើរមកដល់ឥឡូវអញ្ចឹងយើងត្រូវយល់ពីបញ្ហាហ្នឹងពេលខ្លះវាត្រឹមតែ3 4ឆ្នាំឬ5ឆ្នាំអ្នកខ្លះគេធ្វើអាជីវកម្មដូច franchise អីគេដឹងថាអូក៏ខ្វេនៅស្រុកគេដើរលឿនមែនតើអញ្ចឹងគេយកមកដាក់ស្រុកយើងដើរដូចគ្នាហើយគេកែបលុយបានផ្លែណាយល់ដឹងពីចំណុចហ្នឹងគឺច្បាស់មែនតើហើយជាពិសេសចំណុចទី2យល់ច្បាស់ពីតម្រូវការឧទាហរណ៍ថានៅក្នុងប្រទេសកម្ពុជាខ្ញុំអាចរកស្ថិតិនៅក្នុងប្រទេសកម្ពុជាថាមាននរណាប្រមាណអ្នកដែលគាត់មានតម្រូវការបើយើងពិនិត្យមើលស្ថិតិរបស់រាជរដ្ឋាភិបាលថាចាប់ពីឥឡូវហ្នឹងដល់ឆ្នាំ2030យើងមានតម្រូវការ1លានខ្នងបន្ថែមសម្រាប់អ្នកដែលមានជីវភាពមធ្យមហើយនិងអ្នកក្រោមហ្នឹងណាបើយើងដឹងពីបញ្ហាហ្នឹងគឺជាចំណុចមួយល្អហើយត្រូវរកវិធីសាស្ត្រដោះស្រាយនៅក្នុងហ្នឹងតើផលិតផលឬគេឬក៏សេវាកម្មអីដែលយើងធ្វើទៅលក្ខណៈពិសេសលើសគេមិនមែនយើងធ្វើអាជីវកម្មដូចគេយើងគិតថាយើងជោគជ័យឬអីហ្នឹងមិនមែនទេយើងអាចជោគជ័យដែរប៉ុន្តែដោយផ្នែកណាដោយផ្នែកប៉ុន្តែឬក៏ចៃដន្យឬអីប៉ុន្តែបើយើងយល់ពីអស់ហ្នឹងវិភាគឲ្យច្បាស់ច្បាស់ថាតើនៅកន្លែងណាពេលណាអឺហើយបើយើងធ្វើហ្នឹងតើយើងកាត់បន្ថយនៅចំណុចណាបាទចំណុចទី3នៅក្នុងការធ្វើអីក៏ដោយត្រូវធ្វើឡើងដោយក្តីពេញចិត្តដោយក្តីស្រឡាញ់អស់ពីបេះដូងនៅពេលដែលខ្ញុំធ្វើអាជីវកម្មហ្នឹងតកតងនឹងបច្ចេកទេសឬអីហ្នឹងនៅពេលដែលយើងមានបញ្ហាការដែលយើងធ្វើយើងដោះដល់ម៉ោង11យប់12យប់ឬក៏ពេលខ្លះថ្ងៃអាទិត្យថ្ងៃសៅរ៍យើងអត់ដែលមានគិតថាហ្នឹងវាមិនមែនជាការងារយើងអត់ទេអត់ដែលមានអារម្មណ៍បែបហ្នឹងសោះតែម្ដងព្រោះអាហ្នឹងយើងធ្វើដោយពេញចិត្តដោយក្តីស្រឡាញ់របស់យើងមែនតែម្ដងអញ្ចឹងយើងប្រឹងប៉ុណ្ណាយើងគិតថាយើងបានប៉ុណ្ណឹងឬក៏យើងបានជួយដល់ចំណែកដល់ធំប៉ុណ្ណឹងណាខុសពីអាជីវកម្មដតីឬក៏យើងធ្វើការឲ្យគេយើងគិតថាផុតម៉ោង5ម៉ោង6ទៅធ្វើអីទៀតធ្វើទៅឲ្យតែគេណាប៉ុន្តែដល់ពេលយើងធ្វើដោយក្តីស្រឡាញ់ឬអីអាហ្នឹងវាជួយជំរុញលើកទឹកចិត្តណាដូចក៏ស្មថាអីគេដែលនៅពីក្រោយយើងព្រោះវាមិនមែនជារឿងហេតុផលតែមួយដែលយើងធ្វើទៅយើងនេះទេយើងជោគជ័យទេយើងមានចំណេះយើងមានជំនាញប៉ុន្តែខ្វះនៅក្តីស្រឡាញ់បាទក៏ពិបាកមែនតើអរគុណលោកគង្គីបាទអឺបើសិនជាប្រិមិត្តយើងគាត់ចង់ធ្វើជាដៃគូសហការនៅតាមបណ្ដាខេត្តឬក៏ចង់ទិញផ្ទះតាមក្តីប្រាថ្នានេះអាចតាក់ទងទៅតាមណាដែរបាទបាទខាងផ្ទះតាមក្តីប្រាថ្នាសប្ដាហ៍នេះយើងផ្ដល់សេវាកម្មសំខាន់នៅក្នុងរាជធានីភ្នំពេញហើយយើងក៏មានលក់នៅតាមខេត្តដែរហើយចំពោះបងប្អូនដែលមានចំណាប់អារម្មណ៍នៅក្នុងការធ្វើ franchise បន្តយើងនឹងទទួលនៅការលក់ជាម៉ាស៊ីនហើយចង់បញ្ជាក់បន្តិចថាយើងអភិវឌ្ឍខ្លួនយើងពីការមើលវីដេអូ YouTube រហូតដល់ឥឡូវយើងអាចបង្កើតម៉ាស៊ីនខ្លួនឯងហើយយើងនឹងសហការគ្នាជាមួយវិទ្យាស្ថានមួយទៀតបង្កើតម៉ាស៊ីនដែលមានលក្ខណៈស្វ័យប្រវត្តិបាទព្រោះផ្នែកខ្លះយើងអត់ចេះប៉ុន្តែត្រូវរៀនឲ្យខ្លាំងហើយបើសិនជាយើងដេកសម័យឬអីយើងអាចធ្វើវាដល់ឋានៈថាចំណុចមួយដែលយើងមិននឹកស្មានបាទហ្នឹងជាលក្ខណៈពិសេសហើយមិញសុំបន្ថែមបន្តិចនៅខ្វះពីរចំណុចតកតងទៅនឹងអត្តសាសហ្នឹងចំណុចទី4បាទក្រៅពីយើងយល់ពីទំនោរសកលដឹងពីតម្រូវការធ្វើដោយក្តីស្រឡាញ់ហើយកុំចាប់ផ្ដើមលោពេកធ្វើវាពីតូចធ្វើវាពីតូចអ្នកខ្លះថាខ្ញុំអត់មានលុយផងខ្ញុំអីជាការពិតយើងដឹងថាយើងមិនកើតមកមានមិនមែនកើតមកអីហើយអ្វីដែលខ្ញុំនិយាយនៅកន្លែងនេះមិនមែនបានន័យថាបើយើងមានហើយយើងមិនមែនជាអាកាសបាទប៉ុន្តែយើងទូចក៏យើងអាចចាប់ផ្ដើមពីទូចចាប់ដើមពីអ្វីដែលយើងមានធនធានដែលយើងមានឧបមាថាបើយើងជានិស្សិតចប់ទៅឬអីហ្នឹងអាចឧទាហរណ៍ថាចុះសាលាអាចសុំគ្រូជាបន្ទប់អីណាមួយដើម្បីបង្កើតអាជីវកម្មហ្នឹងបានឬយ៉ាងណាអរគុណលោកគង្គីដែលសារតែពេលវេលាយើងដល់ហើយបាទអធិស្ឋានលោកអរគុណដែលលោកចំណាយពេលវេលានៅក្នុងកម្មវិធីយើងបាទជជែកអំពីសហគ្រិន
សង្គមនេះបាទផ្ទះតាមក្តីប្រាថ្នាដែលមានផលប្រយោជន៍យ៉ាងច្រើនបាទចំពោះបងប្អូនជាប្រវត្តិយើងចំណេញទាំងថាវិការចំណេញទាំងពេលវេលានៃការសាងសង់បាទកម្មវិធីសហគ្រិនស្រុកខ្ញុំនៅពេលនេះក៏ឈានមកដល់ទីបញ្ចប់ទៅហើយបាទសូមថ្លែងអំណរគុណដល់ប្រិយមិត្តទាំងអស់ដែលតែងតាមដានស្ដាប់កម្មវិធីនេះតាំងពីដើមរហូតដល់ចប់បាទប្រិយមិត្តអ្នកស្ដាប់ក៏អាចស្ដាប់សារឡើងវិញនៅតាមរយៈការ live ផ្ទាល់នៅលើទំព័រ Facebook Impact Hub Phnom Penh នៅថ្ងៃទីអាទិត្យទី16ខែកក្កដាចាប់ពីម៉ោង8យប់តទៅបាទអរគុណនៅពេលនេះខ្ញុំបាទតារារួមជាមួយលោកវាគ្មិនព្រមទាំងក្រុមការងារហើយកុសុមាសូមអរគុណសូមជម្រាបលាបាទ